េលេងលបឡងអូកេលេងដួលពេញដួលមកបានណាស់ខ្ញុំមកនេះនិយាយស្អីបានតោះដាក់ក្បាលចំខ្លួនហ្នឹងចំក្បាលចំគេលេងលបឡងគេលេងដួលពេញដួលមកយើងត្រូវតែចំនួនដែលគេប្រើធ្វើការ
អញមិនចាំបាច់តស៊ូណាជីវិតជីវិតកន់ទៅតស៊ូអូគេនឹងមកមកខាងបងឲ្យធ្វើស្អីកូន